ពួកភ្ញៀវជាតិនិងអន្តរជាតិទាំងឡាយដែលបានមកលេងកម្សាន្តនៅរមណីយដ្ឋានឧទ្យានដងព្រែករបស់យើងខ្ញុំដែលជាឧទ្យានផ្សេងព្រេងនិងជាកន្លែងទីសាយរ៉ោបានដំបូងគេបង្អស់ហើយមានតែពួកគាត់នៅក្នុងខេត្តកំពតតែទីណាអត់ទីណាបាទចុះខោតមួយប៉ានតិចចុងនេះមកមកគេកំឡុងកំឯងនៅសុខជារយៈដែលល្អបំផុតមកពីប្រទេសអាមេរិកនិយាយពីពួកគាត់